សិង្ហបុរីនឹងបញ្ឈប់ការចុះបញ្ជីរថយន្តប្រើប្រេងម៉ាស៊ូតនៅដើមឆ្នាំ2025រថយន្តប្រើប្រេងម៉ាស៊ូតនឹងលែងត្រូវបានចុះក្នុងបញ្ជីនៅក្នុងប្រទេសសិង្ហបុរីចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2025ខាងមុខដែលជាផ្នែកនៃកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលដើម្បីឲ្យមានយានយន្តទាំងអស់នៅលើដងផ្លូវនៃរដ្ឋក្នុងទីក្រុងដំណើរការដោយថាមពលស្អាតនៅឆ្នាំ2040យោងតាមសារព័ត៌មាន VN Express ចេញផ្សាយនៅថ្ងៃទី11ខែកក្កដាឆ្នាំ2024បានឲ្យដឹងថាការផ្លាស់ប្តូរដើម្បីលុបបំបាត់យានយន្តដែលបំពុលកាន់តែច្រើនហើយត្រូវបានប្រកាសនៅក្នុងសភាកាលពី3ឆ្នាំមុនក្នុងអំឡុងពេលនៃការពិភាក្សាស្ដីពីផែនការនិរន្តរភាពបរិស្ថានរបស់រដ្ឋាភិបាលក្នុងខែមីនាឆ្នាំ2021អញ្ញាធរដឹកជញ្ជូនផ្លូវគោក LTA បាននិយាយកាលពីថ្ងៃទី10ខែកក្កដាថាចាប់តាំងពីពេលនោះមកសមាមាត្រនៃការចុះបញ្ជីរថយន្តម៉ាស៊ូតថ្មីនិងតាក់ស៊ីនៅតែទាបជាង 1% ជាសរុបដោយសារភាពអាចរបាននៃជម្រើសស្អាតជាងមុនការហាមប្រាមនីពេលខាងមុខលើរថយន្តប្រេងម៉ាស៊ូតនិងតាក់ស៊ីកាលឡើងមុនពេលរថយន្តនិងតាក់ស៊ីថ្មីទាំងអស់ដែលបានចុះឈ្មោះនៅទីនេះតម្រូវឲ្យក្លាយជាគំរូធម្មពលស្អាតជាងមុនចាប់ពីឆ្នាំ2030អញ្ញាធរដឹកជញ្ជូនផ្លូវគោកបាននិយាយទៀតថាខណៈពេលដែលម្ចាស់រថយន្តប្រើប្រេងម៉ាស៊ូតដែលបានចុះបញ្ជីមុនថ្ងៃទី1ខែមករាឆ្នាំ2025នឹងអាចបន្តវិញ្ញាបនបត្រនៃការទទួលបានសិទ្ធិ COE របស់ពួកគេហើយបន្ទាប់ពីការបរិច្ឆេទកំណត់ឆ្នាំ2025នោះពួកគេនឹងត្រូវទទួលរងនៅពន្ធផ្លូវខ្ពស់ជាងមុនដើម្បីរារាំងការបន្តប្រើប្រាស់អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសកលវិទ្យាល័យ Bill Bright